ជាមស្រ័យស្បែកហៅទីបំផុតសមត្ថកិច្ចខូតបានជន់ដៃដល់ដៃផ្ដាច់ជីវិតគូស្នេហ៍របស់ខ្លួននៅក្រុងបាវិតបានហើយមិនដល់រយៈពេល24ម៉ោងផងសមត្ថកិច្ចខូតបានជន់សង្ស័យដល់សាហាវព្រៃផ្សៃដែលផ្ដើមចេញពីភ្លើងប្រច័ណ្ឌមិនសមបំណងរហូតដល់ជន់ដៃដល់រូបនេះហ៊ានលើកដៃកាត់ក្បាលសម្លាប់គូស្នេហ៍របស់ខ្លួនទាំងគ្មានញញើតដៃនៅក្នុងបន្ទប់ជួលមួយកន្លែងក្នុងក្រុងបាវិតរួចរត់គេចខ្លួនដល់ខេត្តព្រះវិហារហើយបំរុងធ្វើអត្តឃាតផឹកថ្នាំបំពុលក្នុងផ្ទះសំណាក់ប៉ុន្តែត្រូវបានម្ចាស់ផ្ទះសំណាក់រាយការណ៍ជូនសមត្ថកិច្ចរួចសមត្ថកិច្ចដឹកជនសង្ស័យទៅសង្គ្រោះដើម្បីប្រគល់ជនដៃឆៅរូបនេះទៅចាត់ការតាមផ្លូវច្បាប់តែម្ដងយោងតាមការបញ្ជាក់របស់លោកគង្គានាយកាយឡ័យនគរបាលកម្រិតធ្ងន់ខេត្តព្រះវិហារបានឲ្យដឹងថាប្រតិបត្តិការឃាត់ខ្លួននេះបានធ្វើឡើងកាលពីវេលាម៉ោង 11:00 យប់ថ្ងៃទី20ខែមេសាឆ្នាំ2023ក្នុងបន្ទប់ផ្ទះសំណាក់កុលាប3នៅកំពង់ស្រឡៅឃុំកំពង់ស្រឡៅស្រុកឆែបខេត្តព្រះវិហារជនដៃដល់មានឈ្មោះឡៅគង្ហួរភេទប្រុសអាយុ41ឆ្នាំរស់នៅភូមិត្រពាំងខ្លឹងសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញចំណែកជនរងគ្រោះមានឈ្មោះម៉ៃភេទស្រីអាយុ24ឆ្នាំជាបុគ្គលិកកាស៊ីណូមួយកន្លែងក្នុងក្រុងបាវិតខេត្តស្វាយរៀងបើតាមប្រភពព័ត៌មានពីគ្រួសារជនរងគ្រោះបានឲ្យដឹងថាជនរងគ្រោះនិងជនដៃដល់ជាគូស្នេហ៍នឹងគ្នាហើយដោយមើលឃើញថាជនដៃដល់ជាមនុស្សមិនល្អទើបមិនឲ្យទំនាក់ទំនងគ្នាបន្តប៉ុន្តែមិននឹកស្មានថាជនដៃដល់សាហាវព្រៃផ្សៃដល់ម្លឹងឡើយមួយវិញទៀតនៅលើដៃជនដៃដល់មានសាក់ឈ្មោះពួកគេទាំងពីរនាក់នឹងមានកាលបដិឆេទស្នេហាថ្ងៃទី25ខែ3ឆ្នាំ2022ផងដែរសូមជម្រាបថាកាលពីព្រឹកថ្ងៃទី20ខែមេសាឆ្នាំ2023មានហេតុការណ៍ភ្ញាក់ផ្អើលមួយខណៈដែលនារីបម្រើការងារនៅកាស៊ីណូម្នាក់ស្លាប់យ៉ាងអនេកអធមក្នុងសភាពអាក្រាតកាយនិងដាច់ក្បាលចេញពីខ្លួនក្នុងបន្ទប់ជួលមួយកន្លែងផ្លូវកំពង់ស្ពានស្ថិតក្នុងភូមិបាវិតកណ្ដាលសង្កាត់បាវិតក្រុងបាវិតខេត្តស្វាយរៀងជុំវិញហេតុការណ៍ដ៏រន្ធត់នេះប្រជាពលរដ្ឋជាច្រើនបានសម្ដែងការសោកស្ដាយនិងចូលរួមរំលែកទុក្ខគ្រួសារនៃសពខណៈដែលរឿងសាហាវបែបនេះពុំគួរកើតមានទាល់តែសោះហើយទន្ទឹមនឹងនេះពលរដ្ឋសំណូមពរដល់អាជ្ញាធរមានសមត្ថកិច្ចពិសេសសូមតុលាការដាក់ទោសជនដ៏សាហាវម្នាក់នេះឲ្យបានធ្ងន់ធ្ងរតាមនីតិវិធីច្បាប់ជាធរមានកុំបីមានការលើកលែងឡើយប្រវីដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិជំនួយដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2015 ISO 22000:2018 HACCP និង GMP ប្រវីដាទឹកស្ព្រីងសុខភាព